កញ្ញាសូមនាងរាយរាប់ការចេះដឹងនៅវត្តគួរនេះឲ្យបងប្អូនចិត្តឆ្ងាយជួយដឹងឮខ្លះមកបាទកញ្ញា អូវត្តគោវត្តគោឥឡូវធ្វើស្អាតណាស់នេះ សូមនិយាយខ្លាំងតិចបង វត្តគោឥឡូវណាគេធ្វើរៀបចំស្អាតណាស់មើលតាមសួនខាងនោះអីហ្នឹងណាលោកណានេះអឺថាបានរៀបចំល្អបានមកលេងលើក ឈប់សួនខាងណាច្អល់ខាងណាបាទតែខាងច្អល់ច្អល់ទៅខាងណាសួនមិញកញ្ញាគាត់ច្អល់មកសួនខាងហ្នឹងមិញគេថាសួនស្អាតអ្នកចិត្តឆ្ងាយមកក៏គេសរសើរស្អាតដែរមានការចម្រើនលូតលាស់បានស្អាតល្អហើយ Hello, my friend. Hello, friendly guy. គេបាក់ទៅ Yeah. បកកពីដើមនៅទីអូមុននឹងគេហាថ្ងៃវាអត់តាន់ខ្មៅមែនទែន ពីដើមនៅទីធ្លាតណេះកាលខ្ញុំពីក្មេងមានតារាងបាល់វល័យមួយលេងបាល់វល័យប៉ុន្តែនៅក្មេងពេកគេអត់ឲ្យលេងថាយើងចុះខ្សោយបាល់វល័យបាល់តាត់បាល់អី ធ្លាប់មកមើលល្ខោនហ្នឹងដែរអត់ អូចូលឆ្នាំពីដើមមាន3កម្មវិធីអកកេះប្រចាំងកុននៅតំណោះហើយទៅខាងក្រោយនោះលខោនប្រសាក់ហ្នឹងហើយកូនក្មេងឥឡូវគេខ្លាយទៅជាសួនច្បារកូនក្មេងលេងហ្នឹងណាក្មេងមកលេងសប្បាយចិត្តបាត់ playground, playground តាមច្បាស់ណាស់ប្រហែលទៅលើលើកត់នេះលើកត់ហ្នឹងលើកមានដបូលពេល កន្លែងហ្នឹងដាក់សាលារៀនដែរគេ រៀនញោមធ្លាប់រៀនអានឹង អឺហើយគេកូនសិស្សគេមកប្រជុំហើយគេមានខាងក្រុមលបាំស្រីស្រីស្អាតស្អាតលើហ្នឹងឯងសុំទៅចិត្តគេគេអត់ឲ្យទៅចិត្តគេថាឯងក្មេងអាលៀមណាអត់ឲ្យទៅចិត្តទេសុំទៅចូលទៅរំឲ្យគេមិនឲ្យរំទៀតធ្វើស្អីក៏អត់បានដែរ ណាកូន ទៅហ្នឹងហើយសុំចូលរំគេគេអត់ឲ្យចូលរំ នេះក៏លោកថ្មីណា នេះកត់លោកក៏ទៅមកជួសជុលថ្មី ធ្វើ ធ្វើថ្មីជួសថ្មីក៏ក៏អត់នេះបដាមានដែរនឹង នេះកន្លែងប្រឆា នេះប្រឆា សាលាសិស្សអឺពីរថ្នាក់ អូ ខាងមួយថ្នាក់ នេះជាឥឡូវនេះក៏គេធ្វើបូជាសពបូឡានបូជាសពអាហ្នឹងខ្ញុំធ្លាប់ចូលរៀនដែរនិយាយពីរឿងត្រូវបំពត់អត់តែញយរាល់តែព្រឹកព្រឹកចូលមកត្រូវថ្ងៃចូលមកត្រូវយើងកូនសិស្សល្អពេកណាអឺកូនសិស្សឆ្លាតពេកតែគ្រូស៊ូអត់ដឹងហុចដៃទៅត្រូវហ่ะត្រូវបំពត់ហ្នឹងមិនឆ្លើយចម្លើយត្រូវទេហើយកញ្ញាខាងនេះមានស្អីរាយរាប់ប្រាប់ មកដល់ស្រុកកណ្ដាលចឹងសប្បាយចិត្តហ្នឹងណាបានឃើញវាប្លែក ចឹង ហ្នឹង អឺ សប្បាយចិត្ត អញ្ចឹងមួរីអ៊ីនីគាត់បានឃើញគាត់សប្បាយចិត្តអញ្ចឹងមើល ហ្នឹងហើយ ជួយជួយផ្ដាំប្រាប់ផងចែកចែកដីដល់ណាដល់ណីអីណា ចេះដីអ្នករ៉ានៅបុកហ៎ អញ្ចឹង រ៉ា ណា ហើយអ្នកណា អត់ស្គាល់ ធ្លាប់មានតម្រៃមកកន្លែងហ្នឹងមួយតម្រៃថ្ម តម្រៃថ្មអស់ស្មើតម្រៃមែនទេបថោ តម្រៃថ្មតូចទេ ហ្នឹងហើយ ជីជីតម្រៃហ្នឹងថតអត់តែឥឡូវបាត់រូប អឺមិញគេថាវត្តនេះមានអាយុជាង100ឆ្នាំទៅហើយចាស់ចាស់នៅប្រហែលចំនួនក៏ អត់បាន កើតមកគឺស្គាល់តែវត្តហ្នឹងទៅកើតមកឃើញវត្តហ្នឹងកើតមកឃើញវត្តហ្នឹងអត់ដឹងជាឆ្នាំពិតប្រាកដទេតែគាត់ដឹងថាជាង100ឆ្នាំនេះសាសាលារៀនអូនិយាយពីរឿងសាលារៀននៅខាងក្រោយប្រហេនៅខាងក្រោយប្រហេនេះមកមកខាងនេះកញ្ញាមានសាលាមួយអសាលានេះអូសាលាអអាគារសនេះសាលាអាគារសនេះគេគេសខាងក្រោយនោះពីដើមជំនាន់ប៉ុលពតគេយកធ្វើជាឃ្លាំងអំបិលហើយដល់ពេលមករៀនទៅ នៅមានជាតិអំបិលនៅជាប់នឹងដីហ៎បែកញើសជើងដូចស្អីចឹងឲ្យតែមកចូលរៀននឹងបែកញើសជើងហ្មងអូហើយមួយទៀត នៅប្រហេអាមិញអើនៅប្រឆាហើយនឹងប្រហេនេះកាលជំនាន់ប៉ុលពតគេយកធ្វើជាទីតាំងគុកប៉ុលពតយកនរណាដែលប៉ុលពតចាប់ចឹងហើយខ្ញុំដាក់គុកធ្វើទរណកម្មនៅកន្លែងប្រឆាហើយនឹងប្រហេហ្នឹងបើយើងដើរតែមើលទាំងអស់គ្នាកញ្ញាកំពុងស្រាវជារស់ស្អីអូមិត្ត Hello មិត្តមិត្តយើងគាត់លមាស់អត់មាននរណាអេះឲ្យជ្រាបសួរមិត្តឃើញឈ្មោះនរណាគេខ្លះ ហ្នឹងហើយអឺ នេះសិតតែ តាមធៀង នេះសិតតែកត់ថ្មីថ្មីហើយពីដើមអត់ដែរមានទេពីដើមនៅនៅកន្លែងនេះ ប្រាំ ដីស្រឡះតទេពីដើមដីដីស្រឡះឥឡូវ ក្លាយទៅជាកត់តាមចូលបើមានពេលចូលឆ្នាំអីខ្ញុំចាំថ្ងៃមួយចូលឆ្នាំដូចជា80ជាងឆ្នាំ1080ជាងចាស់ចាស់ក៏ឆុងកាហ្វេដាក់ស្ករឆ្ងាញ់មែនទេថាអត់ដែរញ៉ាំទេកាហ្វេដាក់បានជាតិស្ករផ្អែមផ្អែមផ្អែមឆ្ងាញ់នៅក្រៅប្រនៅនៅក្រៅប្រហែលហ្នឹងសុំលោកតាសុំកាហ្វេមួយកែវមកដាក់មួយកែវ មានស្អីមកយប់ហ្នឹងដេកអត់លក់អត់ឆ្ងល់មិនក៏ដេកមិនលក់អញ្ចឹងមកយប់ហ្នឹងចេះតែឆ្ងល់មកយប់ដល់ភ្លឺដេកមិនលក់អត់ដឹងថាញ៉ាំកាហ្វេគេអត់លក់អាងតែបានជាតិផ្អែមជាតិទៅដល់គោមានអីគេអត់លក់មកយប់មកយប់គេអត់លក់នេះសិតតែកត់ថ្មីថ្មីនេះធ្វើគេកត់គេធ្វើថ្មីថ្មីពីដើមមកអត់ដែរមានទេ គេដាក់សេះដាក់ធី ហ្នឹងហើយអូនិយាយពីលើទៀតកាលបងពីក្មេងនៅក្នុងពហិហ្នឹង សម្បូរព្រះច្រើនណាស់ឥឡូវមិនដឹងគេឲ្យចូលអត់ទេហើយបងធ្លាប់ឃើញមានព្រះសម្រិទ្ធមានព្រះសម្រិទ្ធព្រះស្អីៗអូយ ពេលចូលឆ្នាំ មានព្រះសម្រិទ្ធមានអីចង់បានណាស់តែចរន្តពលពតមកពតពលពតកោះយកគាត់ចោលហើយនេះគឺជាកត់លោកតាចិត្តគាត់ជាមើលកញ្ញាមកជួយរាយរាប់តិចមើល ភ្លេចអស់ហើយ លោកតាចិត្តគាត់ជាស្អីគេអឺ អត់ដឹង មេ ដែរ មេមេមេវត្តហើយគេ គាត់អត់មែនជាអ្នកបួសទេពេលគាត់អ្នករៀសពាក់ស ចាតែគាត់មេវត្តមេមេវត្តខៃធ្វើគេ អត់ចៅអធិការ អូចាឯងគាត់จะចាក់អធិការវត្ត ចៅអធិការជាសង្ឃទេបង ប៉ុន្តែ ប៉ុន្តែគាត់អត់បួស បាទ ពេលគាត់ធំជាងសង្ឃទៀតខាងហ្នឹងដឹងមិន ហ្នឹងហើយ គាត់កាន់ក្តាប់ហ្នឹង ហើយពេលកណាខ្វះទឹកខ្វះអីហ្នឹងចំណន់ហ្នឹងបងប្អូននាំគ្នាមករៃទឹកលោកតាចិត្តហៅហៅមករៃទឹកយ៉ាហើយដល់គេនេះអីអូចាំថ្ងៃមួយគេដុតអន្សមអាំងនៅគេនឹងកន្លែងនេះគេនេះពេលចូលឆ្នាំហើយគេយកមកហូបយកអីមកនៅសល់អន្សមសល់អីហ្នឹងចាស់ចាស់យកតែអាំងអូយអន្សមអាំងមួយឆ្ងាញ់អូយឆ្ងាញ់ហើយបើមានត្រីត្រីបើមានត្រីត្រីញ៉ាំវិញញ៉ាំជាមួយចាស់ចាស់ គាត់ថាចៅឯងញ៉ាំកតុយទៅវាចេះហែលទឹកទុកទុកខ្លួនឲ្យតាញ៉ាំអស់នេះអីដូចកាលពីចំណាំដើមសក់កាលខ្ញុំពីក្មេងៗអីនោះក្មេងផែអូនទូចផែអូនទូចលេងឆ្មានោះចំណាំហ្នឹងអេធំជាងដល់10ឆ្នាំហើយមកកាប់អស់រៃទឹកដាក់វត្តនេះឯងយ៉ាកាលហ្នឹងកញ្ញានេះមិនតាន់តាន់ធំទេកញ្ញានេះណាកញ្ញានេះនៅទូចឡើយទេនៅញញទេកញ្ញានេះ អីកញ្ញានេះនៅដូចនេះនៅដូចកូនឆ្កែនេះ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 នៅដូចកូនទុយទុយញញដូចដូចដូចហ្នឹងហើយដូចដូចដូចកូនឆ្កែនេះជាកញ្ញានេះចំនួនហ្នឹងអឺនេះកន្លែងអធ្វើបាយធ្វើទឹកសម្រាប់ប្រគេនលោកសង្ឃអឺចាស់ចាស់គាត់មកធ្វើបាយធ្វើទឹកតែបនទៀនអីគេមកធ្វើអញ្ចឹងឯងរួមដៃរួមជើងខ្ញុំដៃមួយជើងម្នាក់ នេះពីដើមជាសាលាទៅថ្នាក់ថ្នាក់ទីដល់ថ្នាក់ទីប្រហែលនេះតរឿងខ្ពស់បន្តិចដែរហើយបើនិយាយកញ្ញាសុំចូលទៅបាក់គៀនកន្លែងខ្ពស់នោះតិចមើលបើចឹងកាន់កញ្ញាកាន់កាន់កាន់ទូរស័ព្ទអឺនៅកន្លែងធំដើមការហ្នឹងណា ហ្នឹងហើយ ពីដើមណាដល់ពីក្មេង តាមការ ហើយខ្ញុំមករត់លេងចេះចូលលើហ្នឹងតែធ្លាក់ដួលទៅបាក់ជើងជាហៀងពោះហ្នឹង អូ តែឥឡូវចាស់ហើយអត់ហ៊ានលោតតែបាក់ជើងទៀតពីក្មេងលោតទៅក៏បាក់ដល់ចាស់ឡើងលោតទៅក៏បាក់ជើងទៀតឥឡូវអត់ហ៊ានលោត អត់ hello ទេ បាក់ជើងនៅគេហ្នឹងថាយំមួយយំតែដល់ឯងបាក់ជើងឈឺគេ ធ្វើអីគេបង អូបាទ ចាប្រកែនលោកដែរតែលោកនៅខាងនោះ បាទបាក់ជើងយំមកយប់យប់មួយថ្ងៃតលទៅពេទ្យបាទតោះទៅពេទ្យអត់យកស្អីមករុំជើង អឺអ្នកភូមិផងលបងជាមួយគេមកធ្វើបុណ្យធ្វើទានយកបើមកស្អីមកប្រកេនលោកចង្ហាន់លោកអីយ៉ាថារុំបាក់ជើងរុំតតម៉ាក់យកទៅពេទ្យប៉ងច្បងរុំជើងឲ្យមួយមួយខែ អញ្ចឹងតាំងមុនប៉ុលពតមែន តាំងពីឆ្នាំ1975 75 អូ74ចុង74 13 74បាក់ជើងក៏នៅមករៀនហ្នឹងហើយ បានតែនិយាយ អត់ទេមករៀនហើយបើនិយាយពីអាគារនេះពីក្មេងៗមកនោះនេះលេងលេងលេងតត់កំប៉ុង នេះនេះអី ក្នុងអាគារនេះ ឈប់ឈប់ឈប់ បាំអីហ្នឹងហ่ะ ពីធ្វើនឹងលេងគប់វងស្បែកជើងលេងអឺលេងបោះក្របលុញលេងគប់ឃ្លីកໄວហើយអាគារនេះណាចំណន់ហ្នឹងកញ្ញាកញ្ញាមកណាឃើញរូបរាងអាគារហ្នឹងគេឃើញថ្មហ្នឹងឯងកាលពីចំណន់ពលពលពួតចូលមកធ្លាប់បានញ៉ាំនំមកពីស្រុកថៃស្ដែកដីថាវាឆ្ងាញ់ដល់តែឃើញអាគារនេះឃើញថ្មហ្នឹងរឿងស្តៀងនំស្ដែកដីណាចង់តែខំវាមើលកញ្ញាសុំថតមើលឃើញចង់ឲ្យចង់ឲ្យយកស្អីមកលាបឲ្យឃើញវាថ្មអញ្ចឹងស្តៀងនំស្ដែកដីចង់ខំវា ឆ្ងាញ់ឆ្ងាញ់ហ្នឹង អត់ដែលស្គាល់នំស្ដែកអត់ដែលអត់ដែលបានស្អែកថ្មហ្នឹងស្ដែកស្តៀងនំស្ដែកដី អឺ ចុចចុចចុចអក្សរខាំមើលមើលអក្សរ ចេះអក្សរខំហ្មង អក្សរថតថតរូប អូ OK យកទៅផ្ញើអង្គរហ្នឹងចឹង Daddy ខាំនំសណ្ដែកដី Yes នេះទីធ្លាដើមនេះដើមពោជ័យសេរីសួស្ដីយួរអូដើមជ្រៃមើលមើលសួរក្រុមមើលសុំសួរក្រុមយុវជនយើងទេមើលក្រុមយុវជនហើយយុវជនឯងមកពីភូមិណាទៅខាងណាដែរយុវជនយុវជនហ៎ភូមិ7កញ្ញាញមែន នៅក្រោយ ឆ្ងាយទេ អត់ទៅឆ្ងាយហ៎ 7កញ្ញាញអាមានដើម7ធំមួយហ្នឹងហ៎ បាទ ឥឡូវបាក់នៅដើម7ហ្នឹង ហើយបាក់អស់ហើយ នរណាគេបំបាក់វាចោល អត់ដឹងដែរអូយ៉ាលំ អូបាទលំ បាន ហើយពេលហើយជិះម៉ាឡេហ្នឹងហ៎ ហើយកន្លែងហ្នឹងឥឡូវខ្លាយទៅជាភូមិហ្នឹងឥឡូវ បាទ កាលពីកាលពី មុនស្រែ តានៅជំនាន់យុវជនឯងស្រែសតទៅមានតែដើម7មួយជុំវិញហ្នឹងស្រែទាំងអស់ អាឡូ ផ្ទះអី មែនទេ ជុំវិញហ្នឹងហ្មងអូអញ្ចឹងបើអញ្ចឹង ទៅក្រោយប្រហែល5ម៉ែត្របានដល់ស្រែ អញ្ចឹងអូអញ្ចឹងបើតាទៅ 5ម៉ែត្រអត់ទៅ អញ្ចឹងបើទៅបើទៅរួមមើលក៏ទៅក៏ទៅមើលមិនស្គាល់ទេអញ្ចឹងនេះហឹមបើអ្វីអ្វីផ្លាស់ប្ដូរអស់អញ្ចឹងហើយអញ្ចឹងយុវជនឯង20ឆ្នាំទៀតផ្លាស់ប្ដូរទៅជាមហាយុវជនអ្នកខ្លះខ្លាយទៅជាមេតបអ្នកខ្លះខ្លាយទៅជាមេប៉ូលីសអ្នកខ្លះមានធ្វើឪពុកគេមានកូន2កូន3កូន4កូន2នោះប្រពន្ធ2នោះមកមកអានោះអាអាអាបរោះប្រពន្ធ2មកសាយសំប្រពន្ធ2មក មកមកមកមីងឲ្យលុយចា ណា អូមីងអូមីងធ្វើបន់ទៅទេមកមីងអរគុណហ្នឹងហើយហ្នឹងហើយនេះបន្តិចបន្តិចប្រពន្ធ2ហ៎ បើលបងខាងនេះគេមុខសង្ហាសម្ដីបានប្រពន្ធ3ស្រី4អឺ គុណ5 អត់ប្រពន្ធ5នោះហ៎អូអានោះប្រពន្ធ5នោះអានោះគេបាគេបានសក់សក់វែងចូលស្អីស្អីណាគេចូលចិត្តប្តីសក់វែងបរោះសក់វែងមកត្រូវហ្មងហ្នឹងអឺអឺអូហេ ទៅហ៊ានហ្មងនេះ អានោះកាន់ដបងនោះអានោះអានោះបើមិនធ្វើទៅហ៊ានក៏ធ្វើប៉ូលីសដែរ នេះនេះនេះអសក់ខ្លីនេះធ្វើទៅ ហ្នឹងប្រពន្ធ2 កូនពីរ ហ្នឹងហើយ គ្រូកាត់សក់ចា អាមួយអាវក្រហមនោះគេអ្នកខាងអាញាសឹកខាងអាញាសឹកគេកាន់ដំបងគេមុខមមហ្មងអាណាកាត់ទោសនិយាយណាកាត់ទោសឡើយដំបងមួយហ្នឹងយកមកកាត់ទោសភុះភុះ OK ជាងតាដើរដើរមួយទៀត មើលទៀត ការតាពីអាយុចៅចៅឲ្យតាធ្លាប់មករៀនមកលេងតត់បាល់អីហ្នឹងអេទៅកន្លែងបសាំងទឹកហើយមកលេងតត់កំប៉ុង មកក្រោយនេះ អូនេះអ្នកក្រៅនេះច្បាស់ជាប្រពន្ធ5ដែរនេះប្រពន្ធទៅឲ្យមកប្រពន្ធទៅឲ្យមកប្រពន្ធទៅទៅមកបសាំងទឹកហ្នឹងប្រពន្ធប្រពន្ធទៅមកអាអូថ្ងៃមួយលេងជាមួយយ៉ាងណាគេនេះក្មេងៗណាឯងលេងបាច់ដីខ្សាច់លេងបាច់ដីស្អែកឡើង ហើ ហើភ្នែកបើកភ្នែករួចសិតអាចភ្នែកអាងទឹកអាងទឹកហ្នឹងណា កាលពីក្មេងមក កាលពីនៅតំណេះមានអាងពីរទៀតតំណេះមានមានមានបាសាំងទៀតទៀតនេះនេះអាងក្រោមនេះហើយលេងតាត់កំប៉ុង ទៀតនៅគង់នេះ ហេហេហេអាអាសប៉ែតក្រោមលេងតាត់កំប៉ុងណាពីដើមមានកម្មចដាឡើងឡើងតពួននៅលើហ្នឹងមិនបាច់រទេ តាមពិតគួរវាយចោលគួរទុក អត់ទេវាខូចវាខូចពុកពុកខូច ហ្នឹងហើយមកណាមកណាកញ្ញាកញ្ញាមកណាពីដើមទ្វារនេះបើកចោលទៅចដាឡើងហើយពេលហ្នឹងថាពេលលេងតាត់កំប៉ុងតាត់កំប៉ុងហើយរត់ពូននៅលើមិនបាច់ទេមិនបាច់ដើររួទេអូអូនេះគេនេះចដានេះនេះក្វីខតិចរត់ពូន ឡើង អូខេ រវល់ណា តាត់កំប៉ុងណា ហ្នឹងហើយតើតើ អឺរត់ពូនអើអវ៉ាអវ៉ាពូនណា អូលោកអើយលោក កុំខ្លាំងពេកក្មេងឡើងដល់លើតែលើអត់អត់ពីដើមអត់មានដំបងទេ ហ្នឹងហើយអត់មានដបូលទេ ឡើងឡើងតាមមកនេះនេះផ្លូវអឺលបងនេះវាទឹងធ្វើទេលបងនេះពីដើមអត់មានលបងទេតែព្រៃព្រោះកំប៉ុង អេលបងនេះមានយូរហើយលបង អត់ទេ គាត់យូរហើយ តាត់នៅខាងក្រៅនេះទេបងតាត់ខាងក្រៅនេះទេតាត់ខាងក្រៅហ្នឹងរត់រត់មកពួននេះ ហ្នឹងហើយ ព្រោះផ្ទះបងនៅខាងនោះ បាទបើអាដែកនេះมันគេធ្វើថ្មីលបងមានយូរ នេះ លបង នេះផ្ទះប្រជាជននៅមុខវត្តហើយពីដើមនៅមុខវត្តណាមុនចូលរៀនគេមានលក់នំលក់នំប៉័ងលក់ស្អីមកបាននំប៉័ងដាក់ស្ករដាក់ត្រកូនគឺអេហ្មងហើយស្ករកស៊ូស្ករអីស្ករកស៊ូទាញកញ្ញាមានដែរញ៉ាំស្ករកស៊ូទាញគេដែរអត់ ញ៉ាំអូឆ្ងាញ់ណាស់ បវលហើយបវលបានលេខច្រើនបានបានបានច្រើនជុំ តែមិនទីត្រូវទេ ងាយត្រូវហើយបើចង្ការទៅគេអាស្អីអាអាបោះប្រហោងប្រហោងធ្លាក់ធ្លាក់ចូលតែប្រហោងទូចទូចនេះភូមិអត់គាត់ទេផ្ទះផ្ទះអ្នកផ្ទះយាយអឹងនៅខាងនោះដើរទៅខាងនោះជាប់ជ្រុងលបងកន្លែងទីធ្លានេះកាលពីក្មេងទីកន្លែងប៉ាត់បាល់ពេលចូលរៀនចូលសាលាមានសាលាធំសាលាតូចទាំងអស់គ្នាហាត់គ្រប់ទងជាតិត្រង់ អត់អីទេនេះ ហាត់គ្រប់ទងជាតិគ្រប់អីយ៉ាមិនថត់ពាក់កណ្ដាលខ្លួន លើកពោះហាត់គ្រប់ទងជាតិគ្រប់អីសូហើយគោក្របីអីអត់តាមានទេចំណងអត់មានគោក្របីអី អេនេះលោករៀបតាមក្រោយតា អូក្របីណាគេធ្វើបាក់ស្នែងទឹមតវិញក្របីបាក់ស្នែង អញ្ចឹង សោងមកទៅសោងគោព្រីក្របីជោគូ Yes តបាល់បាល់នេះបាល់តារាងបាល់វល័យក ន្លែងហ្នឹងហ៎អាបាល់ឡៃ ដបងគ្រូគេរើសឯងរើសខ្ញុំឲ្យចូលទៅលេងបាល់គេសប្បាយចិត្តមែនទែនដល់ពេលហើយគេថាអូក្មេងអ្នកការនេះឲ្យពួកផ្សេងលេងវិញខឹងចិត្តណាស់ រំលបាំកាគេមិនឲ្យរំគេថាឯងអាលៀមពេកទៅប៉ះពាល់តស្រីស្រីទៀតឲ្យរំហើយស្រីស្រីអត់ចូលចិត្តទៀតស្រីស្រីស្អាតអាហ្នឹងឯងឃើញលវលវ ថាយើងខូចពេក លៀមខូចពេកគេរកតែប្រុសណាត្រឹមត្រូវឯងមិនមែនប្រុសត្រឹមត្រូវតែហ៊ានវត្តចុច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 អសហ្នឹង